បាទខ្ញុំមកសទ្ធីនៅភូមិចាខុំផាន់ឌៀងស្រុកផាន់ឌៀងខេត្តពោធិ៍សាត់បាទនេះបាញ់លើកទី1បាញ់ពីថ្ងៃណាបងខ្ញុំបាញ់ចាប់តាំងពីនេះទៅបាញ់រយៈពេលថ្ងៃទី27បាទអញ្ចឹងរាប់ដល់ថ្ងៃហ្នឹងដូចជា14ថ្ងៃណាបាទ14ថ្ងៃក្រោយពីការប្រើប្រាស់chlorphene របស់នៃការកសិករបងសង្កេតឃើញមានលទ្ធផលយ៉ាងម៉េចដែរបងខ្ញុំប្រើប្រាស់នៅ chlorphene នេះលទ្ធផលវាមើលទៅវាឃើញដូចជាល្អដែរតកៅងាប់ស្អាតទៅសឹមហើយធ្វើឲ្យស្រូវនឹងឯងវាមានដើមខៀវចុងនិងស្លឹកត្រង់បន្ទាប់រយៈពេល3ថ្ងៃខ្ញុំមកមើលឃើញតកៅនឹងវាអន់ខ្លះមកវាក៏វារួយទៅវាអាចខ្មៅទៅហើយខ្លួនសទៅហើយរយៈពេល6ថ្ងៃទៀតខ្ញុំមកមើលទៀតឃើញស្លឹកដដែងតកៅស៊ីហ្នឹងវាមានការក្រៀមដល់ពេលយើងក្រៀមស្លឹកបាទដល់ពេលតកៅស្លាប់ទៅវាក្រៀមចាប់ដើមក្រៀមស្លឹកអត់មានការស៊ីទេបងមានអ្វីចែកម្លែកទៅកសិករផ្សេងទៀតដែរបងតេតងមួយគុណភាពថ្នាំបាទសូមឲ្យកសិករទាំងអស់បើសិននៅក្នុងស្រែនឹងមានតកៅច្រើនអីបាញ់ថ្នាំតាមឯពោអត់ស្លាប់អីយើងអាចមកសាកដែងខាងកសិករនេះបានchlorphene យើងអាចបាញ់សាកល្មើបានបាទហើយអានេះវាល្អមែនគឺយើងបាញ់ទៅតកៅវាអត់ជួនកាលវាអត់ទាន់ស្លាប់ភ្លាមទេអាណាប៉ះផ្ទាល់ទៅស្លាប់ទៅបើសិនអត់ប៉ះផ្ទាល់ទេប៉ះតាមការជ្រាបការអីផ្សេងអានឹងវាអាចស្លាប់ម្ដងតិចបាទហើយកំណត់ថ្នាំនេះគឺវាអាចសម្លាប់បានរយៈពេល15ថ្ងៃ